ចង់បានលុយទេ ចង់ ស្គាល់នេះទេ ពវៀន ដល់ចេះ គេគេ 50,000ឲ្យតែផ្លុំពវៀននេះឲ្យប៉ោង សប់អី ផ្លុំ យកមាត់ផ្លុំ យកមាត់ផ្លុំ ចុយ ផ្លុំប៉ោងអាន50000រៀល និយាយមែននិយាយលេង ហេជួយអត់ដល់ណាចេះនិយាយលេងហ៎ ចុះផ្លុំប៉ោងឲ្យលុយអត់ឲ្យមែនណា អើយតេស្តមើលសិនតែ50000 50000 ហ៎ 50000ឲ្យប៉ោង ពងយកម៉ូតូមកប៉ះកង់ឲ្យអត់លុយហូបបាយ ចាឥឡូវ ឥឡូវបាន50000ណា អឺ50000ថ្លៃរួចថ្លៃមកប៉ះមក គុណម៉ែគុណឪ50000ណា ផ្លុំឲ្យប៉ោង ឲ្យលុយសិនឲ្យលុយសិន អេលុយយ៉ាងគេបាញ់តាមក្រោយ ណាឲ្យលុយឆ្កែ គេ ដល់ ហើយហើយហើយ ខ្ញុំសូត្រសិនភាំង អាយ៉ាទៅទឹកមាត់ចុយអើធ្លាយវិញអាធ្លាយវិញអើអើឲ្យប៉ោដល់ប៉ោដល់ប៉ោគេ ប៉ោង ប៉ោងអី មើលម្ដងទៀតម្ដងទៀត អើដល់អើប៉ោ ប៉ោង អត់ប៉ោធូវិញធូវិញធូវិញហើយ ប៉ោងវាអាបែកហ្នឹងគេយកមក បាទ អាហ្នឹងវាបែកគេយកមកនេះមើល លបាយ អេប៉ោង អត់ទេធូវិញធូវិញ អត់ទេអាហ្នឹងវាបែក គេដាក់ឲ្យប៉ោង អេប៉ោងហ្នឹងមិញថនប៉ោង ប៉ោងធូវិញ លេងញ៉ាគេ ធូវិញ មានលុយឲ្យអត់ឥឡូវ មាន ឥឡូវប៉ោងហើយ ឥឡូវយកទៅថាឲ្យតាអាណិតតា បាញ់លុយ ឈប់អឺទូរស័ព្ទពងថតហើយអញ្ចឹងទៅអត់ចាំចប់ចាំបាញ់ហើយ50000 អូថនដាក់កាមេរ៉ាថតទៀត ចុយធ្វើអត់មានថ្ងៃដឹងទៀតបាទវីដេអូនេះដោយសារតែយើងទទួលបានការ sponsor ពីសាប៊ូសាហារ៉ាដែលជា brand កូនខ្មែរបាទអញ្ចឹងខ្ញុំដើរជះលុយឲ្យគាត់ផ្លុំនិយាយទៅពេលខ្លះពេលដែលយើងមានលុយយើងអាចជួលគាត់ឲ្យផ្លុំក៏បានដែរអត់បញ្ហាទេត្រូវអត់ បាទ ឲ្យតែមានលុយជួលឲ្យផ្លុំបានអត់ បាទបាទបាទ បាទ OK អញ្ចឹងចង់ណែនាំគ្នានៅសាប៊ូសាហារ៉ាយើងមានសាប៊ូដុសខ្លួនអាសាប៊ូដុសខ្លួនសាប៊ូកក់សក់សាប៊ូកក់សក់នេះវាជួយកម្ចាត់អង្គែកាត់បន្ថយការជ្រុះសក់ហើយវាមានជាតិម៉ង់តលពេលដែលយើងកក់ទៅវាត្រជាក់ស្បែកក្បាលហើយអានេះយើងដុសខ្លួនទៅយើងធ្វើឲ្យខ្លួនយើងមានសំណើមបាទក្រអូបជាប់ខ្លួនតែម្ដង ល្មមអីបាត់ បាទបាត់បាក់តេរី99%ហ្មងនេះ ណា តែមានឲ្យទេណាឲ្យថាមិនមួយឈុតទេអានេះទុកប្រើខ្លួនឯង ឲ្យពេលណាទេ